បាទជាដំបូងខ្ញុំបាទសូមអរកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទនៅពេលនេះយើងក៏ត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយនៅក្នុងកម្មវិធីយើងគឺកម្មវិធីសុខភាពយើងចឹងណាបងប្អូនហើយសង្ឃឹមថាបងប្អូនទាំងគ្នាសុខសប្បាយបាទសម្រាប់ប្រធានបទយើងថ្ងៃនេះគឺនិយាយអំពីជំងឺទឹកនោមផ្អែមចឹងណាបងប្អូនអញ្ចឹងបងប្អូនមួយចំនួនស្គាល់ហើយជំងឺទឹកនោមផ្អែមហើយបងប្អូនមួយចំនួនទៀតក៏អត់ទាន់ស្គាល់ចឹងណាបងប្អូនហើយជំងឺទឹកនោមផ្អែមនេះវាមានន័យថាវាជាជំងឺមួយដែលមានឥទ្ធិពលខ្លាំងក្លានៅក្នុងប្រទេសកម្ពុជាយើងមិនចាំបាច់និយាយនៅលើពិភពលោកទេយើងនិយាយតែនៅក្នុងប្រទេសកម្ពុជាយើងចុះអញ្ចឹងជំងឺនេះគឺជាជំងឺដែលមានឥទ្ធិពលខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងដែលយើងឃើញថាភាគច្រើនមនុស្សដែលមានវ័យចាប់ពី40 50ឆ្នាំ60ឆ្នាំហ្នឹងគឺសម្បូរមែនទែនអញ្ចឹងណាហើយជំងឺនេះវាបើនិយាយពីជំងឺទឹកនោមផ្អែមវាមិនមែនជាជំងឺមួយដែលភាគច្រើនវាមិនបង្កមកពីមេរោគដូចគ្នាដូចជំងឺមុនដូចជាជំងឺគ្រុនដូបាតជំងឺលើសសម្ពាធឈាមដូចគ្នាអញ្ចឹងវាអាចកើតឡើងពាក់ព័ន្ធនឹងការហូបចុករបស់យើងពាក់ព័ន្ធនឹងរបៀបនៃការរស់នៅរបស់យើងនឹងឯងអញ្ចឹងណាបងប្អូនបាទអញ្ចឹងហើយជំងឺទឹកនោមផ្អែមនេះគឺជាជំងឺមួយដែលវាបើសិនជាវាកើតតែយើងពិបាកនៅក្នុងការព្យាបាលការពិតវាពិបាកនៅក្នុងការព្យាបាលដោយសារតែមានកត្តាធំជាច្រើនដែលធ្វើឲ្យយើងពិបាកនៅក្នុងការព្យាបាលណាបងប្អូនហើយជំងឺទឹកនោមផ្អែមនេះបើនិយាយឲ្យចំមានន័យថាការកើនឡើងជាតិស្ករនៅក្នុងឈាមហ្នឹងច្រើនហេតុអីបានជាការនាំទៅឲ្យជាតិស្ករនៅក្នុងឈាមច្រើនបើយើងនិយាយជាទូទៅយើងតែងតែញ៉ាំអាហារធម្មតាមិនលើសមានន័យថាបើថាយើងញ៉ាំតែមួយឆ្អែតទេប៉ុន្តែហេតុអីវាធ្វើឲ្យស្ករយើងហ្នឹងវាមានច្រើននៅក្នុងឈាមរបស់យើងអញ្ចឹងយើងឃើញមូលហេតុហ្នឹងយើងឃើញថាដោយសារតែលំពែងយើងមានបញ្ហាបងប្អូនបាទលំពែងស្គាល់លំពែងហ្នឹងណាបាទភាសាអង់គ្លេសឬភាសាបច្ចេកទេសហៅថាប៉ង់គ្រីអារបស់យើងហ្នឹងដែលវាស្ថិតនៅក្នុងរាងកាយយើងនៅក្បែរកាពះអញ្ចឹងណាបងប្អូនស្គាល់ហើយអញ្ចឹងនៅពេលដែលលំពែងរបស់យើងហ្នឹងមានបញ្ហាអញ្ចឹងលំពែងហ្នឹងវាមានតួនាទីផលិតអរម៉ូនមួយយ៉ាងដែលមានឈ្មោះថាអង់ស៊ូលីនហើយអង់ស៊ូលីននឹងឯងវាជាមានតួនាទីឬក៏ជាភ្នាក់ងារដឹកនាំជាតិស្ករពីក្នុងឈាមហ្នឹងតែដាក់នៅជាលិកាឬក៏សកាឬក៏សរីរាង្គនៃរាងកាយរបស់យើងយ៉ាងមកបាទដូចជាសាច់ដុំដូចជាអីផ្សេងចឹងទៅប៉ុន្តែដោយសារទី1នោះគឺវាពាក់ព័ន្ធនឹងអង់ស៊ូលីនហ្នឹងវា resistant មានន័យថាវាមានអង់ស៊ូលីនហ្នឹងប៉ុន្តែអង់ស៊ូលីនហ្នឹងវាចាប់ស្ករយកទៅដឹកនាំស្ករយកទៅសរីរាង្គនៅក្នុងរាងកាយរបស់យើងនឹងអត់បានអញ្ចឹងធ្វើឲ្យជាតិស្ករវាសល់នៅក្នុងឈាមរបស់យើងហ្នឹងទី1ហើយចំណុចទី2គឺលំពែងយើងមានបញ្ហាអញ្ចឹងលំពែងហ្នឹងអត់អាចផលិតជាតិស្ករបានតែម្ដងផលិតជាតិអង់ស៊ូលីនអរម៉ូនអង់ស៊ូលីនហ្នឹងតែម្ដងអញ្ចឹងវាធ្វើឲ្យជាតិស្ករសល់នៅក្នុងឈាមណាអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងអាហារមួយចំនួនទៀតដូចជាប្រភេទអាហារដែលវាមានជាតិស្ករច្រើនអាហារដែលវាប៉ះពាល់ដល់បញ្ហាសុខភាពរបស់បងប្អូនអញ្ចឹងណាអញ្ចឹងបងប្អូនដឹងហើយថាជំងឺទឹកនោមផ្អែមនេះវាពិតជាមានឥទ្ធិពលខ្លាំងសម្រាប់រាងកាយរបស់យើងបាទហ្នឹងបាទអញ្ចឹងឯនេះគឺជាជំងឺអញ្ចឹងមិញជានយោបាយនៃជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមគឺជាជំងឺណាដែលកើតឡើងនៅពេលដែលលំពែងរបស់យើងនឹងមានបញ្ហាដែលវាផលិតជាតិអង់ស៊ូលីននឹងអត់គ្រប់គ្រាន់ឬក៏ជាតិអង់ស៊ូលីននឹងវា resistant ឬវាស៊ាំជាមួយនឹងជាតិស្ករនៅក្នុងឈាមរបស់យើងហ្នឹងអញ្ចឹងវាធ្វើឲ្យវាធ្វើការអត់បានអញ្ចឹងណាបងប្អូនអញ្ចឹងយើងគួរតែប្រុងប្រយ័ត្នហើយជំងឺទឹកនោមផ្អែមវាមានច្រើនប្រភេទទៀតខ្ញុំនឹងចែកជូនរំលែកទៅកាន់បងប្អូនបន្តទៀតនៅសប្តាហ៍ក្រោយណាបាទថាជំងឺទឹកនោមផ្អែមនឹងមានប្រមាណប្រភេទអីខ្លះខ្ញុំនឹងចែកជូន
ចែករំលែកទៅកាន់បងប្អូននៅសប្តាហ៍ក្រោយហើយពេលក្រោយហើយយើងនឹងជួបគ្នាហើយបងប្អូនជួយចែករំលែកវីដេអូឬក៏ follow page នេះដើម្បីបងប្អូនទទួលបានព័ត៌មានបន្ថែមពាក់ព័ន្ធនឹងបញ្ហាសុខភាពនេះចឹងណាបងប្អូនបាទអញ្ចឹងមិញបងប្អូនទាំងគ្នាដឹងហើយថាជំងឺលើសសម្ពាធឈាមគឺជាជំងឺដែលកើតឡើងដោយសារតែយើងមានបញ្ហាទៅលើលំពេងអញ្ចឹងណាអញ្ចឹងតែជំងឺទឹកនោមផ្អែមហ្នឹងជំងឺទឹកនោមផ្អែមគឺជាជំងឺដែលកើតឡើងដោយសារតែយើងមានបញ្ហាលំពេងអញ្ចឹងតែជំងឺទឹកនោមផ្អែមយើងមានរោគសញ្ញាអីខ្លះអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងទៅទាំងអស់គ្នាថាជំងឺទឹកនោមផ្អែមក៏វាមានឥទ្ធិពលហើយវាប៉ះពាល់ជាមួយនឹងរាងកាយរបស់យើងខ្លាំងទៀតហើយជាទូទៅជំងឺទឹកនោមផ្អែមវាមានចង្កោមរបស់វាមានចង្កោមជំងឺបើសិនឧទាហរណ៍ថាបងប្អូនមានជំងឺទឹកនោមផ្អែមប្រកាសណាស់បងប្អូននឹងប្រឈមកើតជំងឺលើសសម្ពាធឈាមប្រឈមនឹងការជំងឺលើសខ្លាញ់ហើយក៏ប្រឈមជាមួយនឹងជំងឺលើសអាស៊ីតវាជាប់គ្នាអញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងយើងទៅដល់គ្នាថាតើជំងឺទឹកនោមផ្អែមមានសញ្ញាអីខ្លះអញ្ចឹងបងប្អូនទាំងគ្នាគួរតែតាមដានខ្លួនឯងអ្វីដែលជាការចែករំលែកនេះនៅពេលដែលបងប្អូនមានសញ្ញាទាំងអស់ហ្នឹងតើបងប្អូនកំពុងតែមានសញ្ញាទាំងអស់ហ្នឹងទេបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែមានសញ្ញាទាំងអស់ហ្នឹងបងប្អូនទាំងអស់គ្នាគួរតែធ្វើការប្រុងប្រយ័ត្នឲ្យមែនទែនឬក៏រកវិធីសាស្ត្រនៅក្នុងការដោះស្រាយគ្រប់ទាំងបញ្ហាដែលបងប្អូនទាំងអស់គ្នាកំពុងតែជួបប្រទះឬក៏សញ្ញាដែលបងប្អូនកំពុងតែឃើញអញ្ចឹងណាបងប្អូនបាទអញ្ចឹងសម្រាប់រោគសញ្ញាសម្រាប់អ្នកដែលមានជំងឺទឹកនោមផ្អែមរោគសញ្ញាជាទូទៅយើងឃើញថាបងប្អូនទាំងអស់គ្នាហ្នឹងគឺអ្នកដែលមានជំងឺទឹកនោមផ្អែមហ្នឹងគឺមិនសូវឃ្លានអាហារទេហេតុអីបានជាធ្វើឲ្យគាត់មិនសូវឃ្លានអាហារបងប្អូនដែលយើងឃើញមានមូលដ្ឋានឬហេតុផលជាច្រើនដែលធ្វើឲ្យគាត់មិនឃ្លានអាហារពាក់ព័ន្ធនឹងរាងកាយរបស់យើងវាអត់ទៀមទាដោយសារតែឃើញថាពាក់ព័ន្ធនឹងអាហារដែលនៅក្នុងឈាមរបស់យើងនឹងវានៅសល់ឬក៏វាពាក់ព័ន្ធនឹងភ្នាក់ងារណាមួយដែលធ្វើឲ្យយើងមិនសូវឃ្លានអាហារសម្រាប់ទី3គឺទី2ធ្វើឲ្យយើងញ៉ាំមានអារម្មណ៍ថាយើងស្រេកទឹកខុសពីធម្មតាចឹងណាបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាសុខភាពជំងឺទឹកនោមផ្អែមបងប្អូនអាចស្រេកទឹកធម្មតាពេលខ្លះយើងគិតថាប្រហែលជាក្តៅពេកប៉ុន្តែនៅពេលដែលបងប្អូនសង្ស័យជាមួយនឹងសញ្ញាទាំងអស់ហ្នឹងបងប្អូនគួរតែប្រុងប្រយ័ត្នហើយបងប្អូនទាំងអស់គ្នាគួរតែស្វែងរកវិធីសាស្ត្រនៅក្នុងការដោះស្រាយឬក៏រកវិធីសាស្ត្រណាមួយដើម្បីឲ្យដឹងពីបញ្ហាសុខភាពខ្លួនឯងអាចតែឆែកមើលជាតិស្ករជាទូទៅបើសិនជាបងប្អូនអាយុចាប់ពី50ឆ្នាំដល់60ឆ្នាំហើយបងប្អូនទាំងគ្នាគួរតែឧស្សាហ៍ទៅពិនិត្យមើលជាតិស្ករមួយអាទិត្យម្ដងឬក៏មួយខែពីរដងអញ្ចឹងទៅដើម្បីតាមដានសុខភាពបងប្អូនណាបងប្អូនប្រឈមជាពិសេសបងប្អូនទាំងគ្នាដែលមានប្រវត្តិគ្រួសារដែលមានជំងឺទឹកនោមផ្អែមមានអីចឹងទៅអញ្ចឹងណាបងប្អូនបាទហើយចំណុចទី3គឺការស្រកទម្ងន់អញ្ចឹងបងប្អូនដែលមានជំងឺទឹកនោមផ្អែមក៏បងប្អូនស្រកទម្ងន់ដែរបាទដោយសារតែពាក់ព័ន្ធនឹងបញ្ហាខាងក្នុងរបស់យើងការដឹកនាំស្ករជាទូទៅបើសិនជារាងកាយរបស់យើងអត់មានធម៌ពលឬសារធាតុចិញ្ចឹមគ្រប់គ្រាន់ទេអញ្ចឹងវាធ្វើឲ្យយើងស្គមអស់កម្លាំងវាជារឿងធម្មតាពីព្រោះជាទូទៅរាងកាយរបស់យើងទោះបីយើងញ៉ាំអីក៏ដោយវានឹងបំលែងទៅជាជាតិស្ករហើយជាតិស្ករនោះឯងជាធម៌ពលយើងអាចនិយាយថាជាតិស្ករយើងចាស់បើនៅក្នុងភាសាបច្ចេកទេសគេហៅថាកលឺកុសបាទវាធម្មតាស្ករហើយប៉ុន្តែនៅក្នុងបច្ចេកទេសគេហៅថាកលឺកុសនោះក៏ជាស្ករដែរតែវាវិវត្ត 3-4 ដំណាក់កាលបានទៅដល់មានថាវាបំលែង 3-4 ដំណាក់កាលពីហាយើងបានទៅដល់ស្ករអញ្ចឹងណាអញ្ចឹងក៏ធ្វើឲ្យបងប្អូនស្រកទម្ងន់ដែរសម្រាប់បងប្អូនដែលមានបញ្ហាលើជាតិស្ករឬក៏ទឹកនោមផ្អែមហ្នឹងអញ្ចឹងសម្រាប់បងប្អូន
miền riêng cài cầm lăng một môn thông đã xem ta sọ lô ấy đôi cầm hộp rồi dương ở ban đăng khui chứ bông bông xôn thành nhạt tại phần sọc hiệp bởi bố bông bông cầm phung tại chọp xong vay và trông cho mùi nên chỉ nghĩ tiếng nông ai bà thì bốn cứ bẹ con nâng ca nôm nhập chẳng hạn một bố bà chẳng ta bà sân chi bông ôn cùng bông ta miền là rộng thạc luôn ai nôm nhập nhộp khó phải thò mà đa nó nôm chào nôm ấy chẳng thế anh nâng bông ôn của ta chạp bà rộng chỉ mùi nâng luôn ấy đây hà ta bông ôn cùng bông ta miền bánh hạ sọc hiệp ấy là tế đẹp biệt quan chỉ mùi nâng nôm trong bông ôn của ta bật đợt mớ bị bố vô sân chia ô thao ta bẹ con nâng ca nôm nhật nôm ấy nâng vô sân dương thì ta bị ai bẹ con mùi đầm rong nôm ta cây lô chúng ta bóng ôm miền bánh ha đầm rong nôm phun ngô rồi có mình men đừng chơi tha bởi sân chỉ chương chạy sọc hiệp dương khơi tha dương ai miền là tập hiệp dương ai mơ khơi bị sọc hiệp dương bàn trà chẳng hạn bóng ôm chẳng sự mẹ bóng ôm này miền chủng ngư tự nôm án cứ con ai nôm những nhóm này sẽ nhá đại ca bằng há nhé chẳng bóng ôm cô từ trong prong của giặc là về đầm ôm đằng thang của lại ở bọn chân tôi khó lươn khó bị thòm đá nhật nhọp trên không mà đá chẳng bóng ôm cô thật prong của giặc ai trong đây thì bà trong đây thì ráng cứ đã con nâng sở hoàng này bà mình thả cha thả cái mày nhé dương ở từ nè cả chừng từ nôm em cứ sở hoàng này hạt ấy đời xa tại chỉ con là không chia bao nhiêu những bây giờ từ ba qua từ đó từ say ba này bao nhiêu còn từ say này bao nhiêu những chân phơi này dương nó miền phải hai miền sở hoàng miền ấy chẳng á một con bà chân một con đặc cái cụ tại chặt rắm chỉ mùi nâng bánh hạ sọc hiệp của đạiอย่าง មែន ទែន បើសិនជាបងប្អូនទាំងគ្នាកំពុងតែមានសញ្ញាអ្វីដែលបានរៀបរាប់ខាងលើមកដូចជាសបាំងផ្នែកផងដែរអញ្ចឹងបងប្អូនដែលចំណុចទី6នោះគឺអស់កម្លាំងណាអស់កម្លាំងហេតុអីជាស្ករនៅក្នុងឈាមរបស់យើងជាស្ករក្នុងឈាមរបស់យើងច្រើនតែហេតុអីយើងអស់កម្លាំងដូចខ្ញុំនិយាយចឹងថាអង្គសាលីនហ្នឹងมันអាចដឹកនាំសារជាតិស្ករហ្នឹងឬក៏ថាមពលហ្នឹងទៅដល់សរីរាង្គនៃរាងកាយរបស់យើងបានគ្រប់គ្រាន់ទេអញ្ចឹងហើយធ្វើឲ្យរាងកាយរបស់យើងទាំងអស់ហ្នឹងអស់កម្លាំងបាទជារឿងធម្មតាទេអញ្ចឹងណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនមានស្ថានភាពអស់កម្លាំងដោយមិនដឹងមូលហេតុណាមួយក៏បងប្អូនកំពុងតែជាប់ពីបទសង្ស័យនៃការកើតជំងឺទឹកនោមផ្អែមដែរអញ្ចឹងបងប្អូនបាទចំណុចទី7សញ្ញាទី7នោះគឺបើសិនជាបងប្អូនមានតបៅអត់ជាទេបាទតបៅអត់ជាហេតុអីបានជានាំធ្វើឲ្យបងប្អូនតបៅអត់ជាបងប្អូនដឹងហើយថាឧទាហរណ៍ថាបងប្អូនតបៅនៅចុងដៃរបស់យើងមានសរសៃឈាមតូចៗបណ្ដាលហ្នឹងដែលជាអ្នកជួយផ្គត់ផ្គង់អាហារធម្មពលផ្សេងមកដល់ជាការសាច់ដុំរបស់យើងប៉ុន្តែដោយសារតែក្នុងឈាមរបស់យើងមានជាតិស្ករបងប្អូនអញ្ចឹងនៅពេលដែលក្នុងឈាមរបស់យើងមានជាតិស្ករវាមានម៉ូលេគុលធំវាអត់អាចទៅចូលកន្លែងទូចបានទេអញ្ចឹងនៅពេលដែលវាចូលទៅកន្លែងទូចវាកកទៅវាស្ទះនៅពេលដែលវាស្ទះអុកស៊ីឈាមចូលទៅអត់ដល់ទេនៅពេលដែលឈាមចូលទៅអត់ដល់កន្លែងដែលយើងដបៅអញ្ចឹងវាអត់មានអុកស៊ីហ្សែននៅពេលដែលមានអុកស៊ីហ្សែនអញ្ចឹងវាធ្វើឲ្យដបៅយើងនឹងអត់ជាការព្យាបាលគឺអត់ជាទេដល់កន្លែងហ្នឹងដែលជាបញ្ហាធ្វើឲ្យបងប្អូនទាំងអស់គ្នាមានបញ្ហាដបៅមើលមិនជាជាមួយនឹងជំងឺទឹកនោមផ្អែមបាទហ្នឹងជាសញ្ញាទូទៅប៉ុន្តែសញ្ញាចំពោះបរិសុទ្ធវិញបាទនៅពេលដែលបងប្អូនមានបញ្ហាជំងឺទឹកនោមផ្អែមតើយើងមានសញ្ញាអីកើតឡើងអញ្ចឹងសម្រាប់បរិសុទ្ធណាទី1គឺមានបញ្ហាផ្លូវភេទណាបាទថយចុះចំណង់ផ្លូវភេទអញ្ចឹងសម្រាប់បងប្អូនដែលមានជំងឺទឹកនោមផ្អែមអាចបាត់បង់រឿងហ្នឹងហើយរឿងនេះបាទជាទូទៅយើងអាចនិយាយថាវាសំខាន់ណាស់សម្រាប់ការរស់នៅប្រចាំថ្ងៃខ្ញុំហ៊ាននិយាយថាសំខាន់តែម្ដងណាបាទហើយបងប្អូនដែលជាទូទៅបងប្អូនដឹងហើយអំពីរឿងនេះថាវាសំខាន់យ៉ាងណាសម្រាប់បងប្អូនម្នាក់បាទចំណុចទី2គឺពាក់ព័ន្ធនឹងបងប្អូនបរោះងាប់លឹងតែម្ដងឃើញទេ
tại sao ta lưng em như là sai tôi hay score nó đôi gì đừng tập vào mình chẳng tha vì ẩn biên oxygen thì chăm chỉ đi cá bao nhiêu của quán á chẳng sẽ bỏ đó ảnh ngọt lưng này mà đó và hai trong đó chỉ mấy cứ cái con đang cá chọc sau đây cũng lặng sạch đông còn con đang ấy tha riêng cai rồi cái sạch đông bao nhiêu những thời ca tham pol chia score tham bay để trôi trung hay đó cũng lặng và ta là về đại dương chuyện ăn xử lý nấm hormone ăn xử lý nấm đậm nom score tới ăn group chẳng thôi oi sạch đông bao nhiêu những chọc sao chẳng dương miền phải nhà được cái này chẳng có mộtสำหรับสตรีเป็นจังพร้อมใบจะมีใบจำนวนจังจำตาสำหรับสตรีเราไปแต่ก่อนมีถึงโน้มแอมแต่ก่อนมีรูปสัญญาอีกแล้วอันนั้นรูปสัญญาพิเศษนะบางคนมันเลือดตุ้งเต๋อตัวมอบอกว่าอันนี้คือสำหรับสตรีสำหรับสตรีก่อนอันมีสัญญาโดยจะมีพิสไลมีพิสมูดเลยทวีเบบอกว่านะบ่าก่อนมีไปหาสมูดเลยสไลทวีเมียอาจจะเป็นทีพีคือก่อนงีหนึ่งชลองรูปปัญหาชลองรูปตามเพลย์ตึกโน้มmà nghi là strongรูปนั่นเองvà chỉ thức anh nói chấm đại chi phí ai chấm đại chi phí cứ con nghi là strong chấm ngữ sạch và bao gồm score là chấm ngữ sạch để chỉ thì cô mình na rồi có chỉ cô mình na sẽ mòn này chẳng tới nó sẽ chấm ngữ sạch đây nè và chẳng bao gồm tất cả những nghi nângสำหรับบางคนใส่สไลด์งี้นึงฉลองรูปไอ้จำนวนที่บุญคือมีสบายสงูดอาจจะมั่วนั่นเลยสบายนั่นแต่มันดอกจังก็บางคนบ่าจังบางคนสำหรับบางคนได้กำปงแต่มีนปัญหาสุขภาพแบบบอลน้ำร้อนลูกปัญหาเลยชีสกอร์ตึกนุ่มแอมนั่นบางคนต่อให้กูแต่เพื่อการปรองประหยัดไอ้เมนเทนแต่บอลปัญหาสุขภาพจังยังโซ่หลุมลึกแต่ดอลสัญญาខ្លះដើម្បីបងប្អូនទាំងអស់ចាក់ទាំងអស់គ្នាបានចាំណាសញ្ញាទី1គឺមិនឃ្លានអាហារណាបងប្អូនទី2គឺស្រេកទឹកណាមានន័យថាយើងស្រេកទឹកខុសពីធម្មតាទី3គឺការស្រក់ទម្ងន់បាទទី4គឺនោមញឹកទី5ព្រិលភ្នែកទី6អស់កម្លាំងទី7មានដបៅអត់ជាណាបាទឯសញ្ញានៅលើបរិវិញរូបសញ្ញានៅលើបរិទី1គឺការចុះថយចំណង់ផ្លូវភេទហើយចំណុចទី2គឺងាប់លឹងហើយទី3នោះគឺមានន័យថាកម្លាំងសាច់ដុំរបស់គាត់ខ្សោយខុសពីធម្មតាឯរូបសញ្ញាដែលកើតឡើងចំពោះស្ត្រីវិញនោះគឺទី1គឺអាចមានបញ្ហាស្ងួតនៅលើទ្វារមាសអញ្ចឹងណាអញ្ចឹងបាទអញ្ចឹងហើយចំណុចទី2នោះគឺបងប្អូនងាយឆ្លងមេរោគនៅលើផ្លូវទឹកនោមប្រព័ន្ធទឹកនោមរបស់យើងអញ្ចឹងបងប្អូនទាំងគ្នាងាយនឹងឆ្លងរោគហើយចំណុចទី3គឺងាយនឹងឆ្លងមេរោគផ្សិតបាទហើយទី4អាចស្បែកស្ងួតនិងរមាស់អីចឹងទៅណាបងប្អូនបាទអញ្ចឹងនេះគឺជារូបសញ្ញានៃជំងឺទឹកនោមផ្អែមអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែមានហើយដឹងថាខ្លួនឯងមានហើយនោះគួរធ្វើការប្រុងប្រយ័ត្នប៉ុន្តែសម្រាប់បងប្អូនតែមិនទាន់ដឹងថាខ្លួនឯងមានប៉ុន្តែបងប្អូនបានកំពុងតែមានសញ្ញាទាំងប៉ុន្មានដែលបានរៀបរាប់ខាងលើនេះបងប្អូនគួរតែស្វែងរកវិធីសាស្ត្រនៅក្នុងការដោះស្រាយឬក៏ថែទាំសុខភាពបងប្អូនទៅដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នានឹងជួបប្រទះជាមួយនឹងបញ្ហាទាំងមានន័យថាទុកឲ្យវាវិវត្តទៅជាធ្ងន់ធ្ងរនោះបងប្អូនទាំងអស់គ្នាអាចមានបញ្ហាប៉ះពាល់សុខភាពធ្ងន់ធ្ងរធ្វើឲ្យបងប្អូនទាំងអស់គ្នាពិបាកនៅក្នុងការព្យាបាលឬក៏វាអាចប៉ះពាល់ទៅដល់សកម្មភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនទាំងអស់គ្នាផងដែរអញ្ចឹងសម្រាប់អត្ថបទយើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្វីដែលជាការចែករំលែកនេះគឺអាចជួយទៅដល់បងប្អូនបានអញ្ចឹងនៅពេលនេះខ្ញុំបាទសូមលំអរកាយគោរពជម្រាបលាបងប្អូនតែប៉ុណ្ណេះបាទសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសាន្តហើយបងប្អូនទាំងអស់គ្នាថែសុខភាពខ្លួនឯងបាទអរគុណច្រើនបងប្អូន